Hello សួស្តីអ្នកនរគ្នាបើជួបគ្នាដល់ថាជាមួយខ្ញុំ TK ដែរកាលនេះគឺយើងបន្តអេពីសូតរបស់ The Long Dark យើងបន្តទៅមុខទៀតដល់យើងថ្ងៃហ្នឹងអញនិយាយបានថាថ្ងៃពិសេសមែនតើដល់យើងត្រូវឆ្លងនៅកន្លែងហ្នឹងដើម្បីចេញចាក់ចេញពីភូមិហ្នឹងប៉ុន្តែមុននឹងចេញទៅយើងត្រូវយកខែទៅសិនព្រោះអ្នកនរគ្នាប្រាប់ខ្ញុំថាកុំភ្លេចយកខែទៅបើមិនចាំប្រាប់យកនេះគឺខ្ញុំអាចភ្លេចមែនព្រោះថាខែសំខាន់មែនតើមិនធម្មតាប៉ុន្តែគាត់ក៏ប្រៀនយើងច្រើនដែរអំពី skill ក្នុងការ survival ដូចជាយើងអាចក្រាស់នៅខែខ្លួនឯងបានប៉ុន្តែវាត្រូវការនៅ stick 5-10 ហើយនឹង cloth 5ដើម្បីក្រាស់នៅខែចឹងថាត្រូវការច្រើនមែនតើបើសិនជាយកខែទៅនេះគឺចាប់ឲ្យរបស់ឧបករណ៍ច្រើនមែនតើគឺដូចជា flashlight ដូចជាចង្កៀងក៏យើងត្រូវយកទៅដែរប៉ុន្តែខ្ញុំគិតថាចង្កៀងនេះយើងមិនយកទៅយើងយកតែ flashlight យើងយកទៅមួយបានហើយយើងយកខែទៅស្បែកចចកក៏យើងត្រូវយកទៅដែរសាយពួរខ្ញុំគិតថាយើងយកគួរយកទៅមួយណាflare នេះខូចយើងមិនយកទេអូរបស់បោះចោលច្រើនមែនតើនេះនៅលើដីដូចជារបស់សម្រាប់ cleaning rifle ក៏យើងត្រូវយកទៅដែររបស់ខ្លះដែលថាយើងចាំបាច់បើយើងយកទៅអញ្ចឹងអាចនិយាយបានថាយើងលាគាត់ទៅចុងក្រោយហើយបាយបាយជេរ៉េមីចាំជួបគ្នាលើក្រោយទៀតប៉ុន្តែមុនទៅអូយើងងុយគេងមែនតើនេះអូយក៏ clean ខ្លាំងដែរងុយគេងឲ្យ clean ខ្លាំងទៀតឥឡូវមានដាក់គេសិនតើចូលមករកភ្លាមជួយតើអូសាច់យើងមានច្រើនមែនតើនេះអញ្ចឹងខ្ញុំត្រូវគេងទៅផ្ទះគាត់សិនឲ្យមើលទៅហើយយើងចំអញសាច់មើលសិនមិញថាត្រូវទៅឯណាប៉ុន្តែក៏បើកមើលខ្លួនវាអូ clean ឲ្យ clean ទឹកឲ្យយើងងុយគេងខ្លាំងទៀតអញ្ចឹងមិនថាយើងចំអញហាសិនមិញថា good bye គាត់ឲ្យមានបានមានតួមក good bye ណាចឹងមេឃនៅថ្ងៃនេះអញ្ចឹងចាំយើងគេងឲ្យដល់យប់ហើយគេងឲ្យដល់ថ្ងៃវិញចាំយើងចេញទៅព្រោះថាចេញទៅពេលថ្ងៃវាស្រួលជាងចេញទៅពេលយប់ចេញទៅពេលយប់អត់បានទេតែចោកពេញផ្លូវហ្មងនៅក្នុងរំនេះនេះញ៉ាំសាច់បដុំទៀតអូឃ្លានទឹកនេះជប់ជាងឃ្លានទឹកហីវាស្អកក៏មិនឃ្លានទឹកហីអូខេហើយយើងគួរតែដាំទឹកអីដាំទឹកថែមយើងមែស្នូយក2លីត្រទៅដើម្បីគ្រប់ព្រោះថាយើងឃ្លានទឹកតែយើងចូលគេយើងងើបមកវិញនៅតែឃ្លានទឹកធម្មតាមុនយើងចូលគេយើងតែផឹកទឹកមកកៅពីកៅពេលងើបពីគេមិនក៏ត្រូវការផឹកទឹកមកកៅពីកៅទៀតដើម្បីឲ្យវាកុំឲ្យស្គួតកំពង់កតែចឹងទេគឺអាចឈឺកអាចអីអាចក្តៅក្នុងអាចអីចឹងមិនថាងើបពីគេផឹកទឹកល្អមែនតើដាក់មកកៅពីកៅអីជាងយើងផឹកមួយសិនមុនចូលគេដាក់មកឆ្អែតហ្មងមែនមែនយើងផឹកធម្មតានេះផឹកមកឆ្អែតយកហ្មងតោះយើងគេង2 10ម៉ោងបងអានេះគេហៅគេងងាប់ចោលនេះសើបាននេះសើបានលេងដាក់យក2 10ម៉ោងយកបងមិនចិត្តមិនអីច្រើនទេអូខេអូទៅយប់ទៀតយើងមើលសិនអូយើងឃ្លានទឹកទៀតឥឡូវឃ្លានទឹកក៏ឃ្លានគេងថែម8ម៉ោងទៀតខ្ញុំគិតថា8ម៉ោងទៀតដូចជាមេឃភ្លឺអីជិះយើងអាចចេញចាក់ចេញទៅបានអីព្រោះតែចេញទៅពេលយប់វាអត់សូវសុវត្ថិភាពដូចពេលផឹកពេលអីទេពេលផឹកពេលថ្ងៃវាសុវត្ថិភាពជាងពេលយប់អីយ៉ាតោះអញ្ចឹងយើងងើបប្រឡំឡើយយើងគួរតែឆុងកាហ្វេមួយកែវទៅអូទឹកក្លៀនមែនតើនេះអូខេហើយខ្ញុំនឹងចំអិនសាច់យកអស់3សាច់ហ្នឹងគឺយើងចំអិនអស់ទៅដើម្បីយកទៅតាមខ្លួនណាដាក់ទឹកមកពេញទៀតអូខេផឹកនេះផឹកជាលក្ខណៈកពណ៌ដបនេះដបកំប៉ុងដោះគោនេះព្រោះដោះគោនេះគ្នាធាត់ទីស្តាមកនេះកំប៉ុងដោះគោឯអាកំប៉ុងហ្នឹងតោះយើងចេញទៅបាយបាយ see you next year BB ដូចនិយាយប៉ះដែលយើងចេញឥឡូវយើងលានៅតានេះមួយទៀតហីប៉ុន្តែមុនលាសុំហាកំប៉ុងគាត់ពីកំប៉ុងទៅទៅអញ្ចឹងទៀតបានទេតាមផ្លូវមានហាយជួយអញ្ចឹងយើង sorry ផងទៅមិនអូអញឈប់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 ដុំនេះប្រឆាន់នេះឃើញហ៎ប្រឆាន់មែនតើនេះអូឬក៏យើងដោយសារយើងស្លាប់ផ្លាខ្មុំហើយម្ដុំនេះវាអស់ពួកអាសាច់កាចសាហាវសតទៅចោតែសំខាន់ខ្លាខ្មុំគឺសាច់សាហាវមែនតើនៅហ្នឹងសាច់អីឃើញខ្លាខ្មុំក៏រត់ដែរអញ្ចឹងឬក៏ដោយសារយើងស្លាប់ខ្លាខ្មុំហើយបានប្រុសនេះវាចេញមកពេញហ្នឹងហ្មងឃើញហ៎ចេញមកច្រើននេះសាច់ប្រុសឃើញវ៉ាមិនធម្មតាណាចឹងយើងមានតែទៅបន្តទៅមុខទៀតដើម្បីទៅកន្លែង electric dam នេះហ្មងនេះ cutter hydro dam ហ្នឹងដែលគេប្រាប់មុនហ្នឹងគឺថាយើងធ្វើຫມិច្ចទៅដល់កន្លែងហ្នឹងមុនថ្ងៃរះ
អញ្ចឹងតែថ្ងៃអីមុនថ្ងៃលិចច្រឡំថ្ងៃរះអីច្រឡំទៅធ្វើមិនអាចដល់ដូចជាដល់ពេលយប់ឲ្យខ្ញុំភ្លេចសំដីតានឹងប្រាប់ទៀតឥឡូវចាំមើលយើងទៅដល់កន្លែងហ្នឹងសេះអត់ដឹងថាមុនថ្ងៃរះឬក៏មុនថ្ងៃលិចទេមិនតែយើងដូចជាធ្ងន់មែនតើអ្នកធ្ងន់នឹងខ្លួនខារី1គីឡូហ្នឹងវ៉ាវ30គីឡូខ្ញុំខារីឲ្យគេខ្លះហ្នឹងអអុយដូចជាយើងអ៊ុយច្រើនមែនតើរបស់ដែលយើងខារីនេះប៉ុន្តែសុទ្ធតែរបស់អូខេខោនេះយើងអាចបោះចោលបានមួយអអត់អីទេកាវលើនេះអូយើងអាចរៀបបាននេះរៀបអាវនេះមួយសិនអាហ្នឹងគេហៅថាកំាត់កណាត់កច្រឡំរៀបអាវតោះយើងទៅតមកទៀតម្ដងនេះសាស្ទីគ្នាបើយើងប៉ុន្តែបើសិនជាយើងត្រូវការកន្លែងគេងឯងយើងអាចយកកណាត់អាវយើងហើយនឹង stick 5 10មកកណាត់ណាគេត្រូវការ5ចឹងយើងអាចក្រាស់បានតែអីទេមិញអ៊ូមិញឈប់ចេញមកមិញនេះភ្លេចយកក្រែមមកទៀតហេឆេឆេទៅយកក្រែសិនចេះតែភ្លេចទៅកើតអឺទៅយកក្រែវិញសិនពូពីចានញោមសាភ្លេចអញ្ចឹងមិនថាចេញមកយើងត្រូវមើលបានច្បាស់ភ្លេចអីអត់អីណាភ្លេចអាហារភ្លេចអីតិចតួចអីមិនអីតែភ្លេចក្រែចប់ហើយមានអីគេងហេក្រែឡើងវិញសិន pick upអូខេតោះយើងចេញដំណើរទៅនេះគឺ map របស់គាត់នេះឃើញហើយ draw dam នៅឡាយលើនេះឆ្ងាយគាត់បើយទៅឆ្ងាយដើរទៅហ្នឹងបើសិនជាយើងកាត់ឲ្យ logic ទៅវាចូលប្រហែលជា1គីឡូជាង2គីឡូហើយឡាយដើរទៅហ្នឹងអី1គីឡូជាងដល់2គីឡូហើយប្រហែល1គីឡូកន្លះហើយហ្នឹងផ្លូវដើរទៅប៉ុន្តែគាត់ដែលយើងដើរនៅលើ snow នេះវារៀងយឺតបើសិនជាផ្លូវកស៊ូឬក៏យើងអត់សូវទុកឲ្យវ៉ាន់ទេបើយើងដើរធម្មតាកន្លែងយើងហ្នឹង1គីឡូខ្ញុំគិតថាដើរប្រហែលជា5នាទីជាងអីហ្នឹងគឺគ្រប់ហើយ1គីឡូអឺប៉ុន្តែនេះដោយសារយើងដើរលើ snow យើងរត់លឿនក៏រត់កើតដែរព្រោះថា snow វាក្រាស់កន្លែងខ្លះអាចមកច្អាមកន្លែងខ្លះអាចពីច្អាមកំរាស់នេះ snow អញ្ចឹងមិនថាវាផងជួយយើងរត់កើតយើងមកដើរមួយមួយដូចយើងដើរឃើញហើយខ្ញុំគិតថាដើរប៉ុណ្្នឹងវារៀងលឿនផងបើសិនជាsnow មែនតើអាចយឺតជាងហ្នឹងទៀតបើសិនជាយើងគិតឲ្យ logic ទៅណាតាមផ្លូវសត្វតាក្តានហ្មងនេះគាត់ដល់អស់ខ្លាខ្មុំពីតាមផ្លូវសត្វក្តានហ្មងគឺគាត់មកតាមផ្លូវមិញឃើញឡើង6 7ក្តាននេះបើសិនជាយើងត្រូវការសាច់ត្រូវការអីយើងឃ្លាននឹងអាចតាមចេញតាមប្រមាញ់ក្តានស្រួលមែនទេឃើញបើសិនជាមុនដំបងចឹងមែនល្អប៉ុន្តែនេះដោយសារយើងស្លាប់ខ្លាខ្មុំដែរបើតាមខ្ញុំគិតមើលបើសិនជាយើងអត់តន់ស្លាប់ខ្លាខ្មុំទេក៏ក្តានវាអត់ចេញមកខាងក្រៅនឹងច្រើនទេនោះឡើងដល់ខាងលើលឿនមែនទេលឿនឡើងលឿនមកថ្មឡើងអាកលៀននេះលើឡើងដល់លើថ្មនេះអូឡើងដល់ភ្នំមកដល់នោះអូនោះនោះលើលើបន្តែខ្ញុំគិតថាបើសិនជាយើងយកអាស្នែងរបស់ក្តានយើងយកទៅធ្វើជាកបិតឬក៏ធ្វើជាអីឡយមែនទេតែនេះគេអត់មានបរិញ្ញាបន្តែគាត់មិញគឺយើងគាត់បរិញ្ញា skill នៅធ្វើអាអ៊ីខោហើយនឹងមួយជើងបន្តែ skill 2ហ្នឹងគឺខ្ញុំអត់ទាន់ដូចជាអត់ទាន់បានរៀនទេខ្ញុំបើកមើលសិននេះគឺដូចជាខ្ញុំអត់មានបានរៀនទេ skill ហ្នឹងបន្តែយើងបានរៀននៅ skill ដើម្បីអូនេះផលិតស្រោមដែរហ្នឹងតាំងពីយីនោះទេប៉ុន្តែជារមីគឺដូចជាផលិតតកបិតទេឃើញមានតកបិតហើយនឹងហាត់ឈៀតទេប៉ុន្តែអត់មានផលិតនៅស្រោមដែរអ៊ីបើជើងហើយនឹងខោប៉ុន្តែខ្ញុំគិតថាដូចជាយើងមិនចាំបាច់ទេព្រោះខោបើជើងយើងមានហើយហើយ main quest យើងដូចជាអូនេះ get into the dam at night when the aurora is in the sky អញ្ចឹងមកន័យថាយើងទៅធ្វើម៉េចឲ្យដល់ពេលយប់យើងទៅដល់ឡើង dam ហ្នឹងទៅគឺវាមាន aurora light គឺអាភ្លើងនៅលើមេឃពណ៌បៃតងពណ៌កាឈូកអីហ៎គឺស្អាតមែនតើពេលដែលចេញពន្លឺហ្នឹងមកគឺវាមានអពុទហេតុមួយដែលថាធ្វើឲ្យរបស់ណាដែលថាមានប្រថ្មប្រអីទោះបីអត់ភ្លើងក្រោយក៏វាឆេះដែរអញ្ចឹងចាំមើលយើងទៅដល់ហ្នឹងដល់ពេលយប់ខ្ញុំគិតថាយើងទៅហ្នឹងគឺដល់នេះយើងនៅឥឡូវដូចជាពេលថ្ងៃដូចញ៉ាំនេះឃើញនេះអញ្ចឹងពេលថ្ងៃអញ្ចឹងយើងទៅដល់ហ្នឹងប្រហែលជាពេលយប់ហើយយើងអាចគេងបន្តិចទៅមុខនេះតើនេះដល់ហើយតើឆ្លងស្ពាននេះមួយដល់ហើយមើលភ្នំគេស្រួចដល់ក៏ដូចនេះខ្មៅយើងកន្លែងចង់ដូចកន្លែងចង់ខ្មៅដៃមើលភ្នំមើលឥឡូវមើលដូចហ៎ស្រួចបងដូចចង់ខ្មៅដៃយើងហ៎នេះបន្តែនៅឡៃនង electric dam ឡៃវារីអគិសនីហ្នឹងគឺវាមាននៅសាកសពអ្នកដែលស្លាប់នៅក្នុងហ្នឹង infected ដែលអាចខ្ញុំសង្ស័យស្លាប់ដោយសារកន្លែងហ្នឹងវាអត់ភ្លើងទៅពេលចឹងទៅដាច់អាហារដាច់អីផងទៅធ្វើឲ្យកកស្លាប់ហ្នឹងអាចឬក៏ស្លាប់ដោយសារនឹងមេរោគឆ្លងអាចថាបានដែរប៉ុន្តែចាំមើលយើងចូលទៅព្រោះនៅក្នុងហ្នឹងក៏មានអាហារសល់ដែរបើសិនជាស្លាប់ដោយសារដាច់អាហារខ្ញុំគិតថាដូចជាមិនសមទេព្រោះម្ដុំនេះគឺវាអាចតាមប្រមាញ់នៅសាច់ក្តាំងសាច់អីបានដែរជាងខ្ញុំគិតថាមិនមកពីមូលហេតុអាចមកពីមូលហេតុឆ្លងនៅ infection គឺមេរោគឆ្លង
អីបានណាបើតាមមើលទៅព្រោះថាយើងនិយាយយើងបាក់ទាយឬអាចស្លាប់ដោយសារវាគ្រួនជួយដីខ្សោបជួយបាននិយាយទៅវាកត្តាថាគ្រួថ្នាក់គឺវាមានច្រើនណានេះមកដល់ហើយយើងចូលទៅសិនប៉ុន្តែគេប្រាប់ថាឲ្យទៅដល់ពេលយប់ពូជារមីហ្នឹងគាត់ប្រាប់យើងអញ្ចឹងប៉ុន្តែឥឡូវនៅថ្ងៃឡើងអត់អីទេយើងអាចចូលទៅក្នុងឆុងតែផឹកតិចតួចអីទៅនេះកាត់បាយឈើនឹងដើម្បីយើងធ្វើជាងគប់ភ្លើងនៅខាងក្នុងអូខេនេះមកចូលមកដល់ហើយអញ្ចឹងយើងត្រូវចូលទៅក្នុងកន្លែង main control room របស់វាដើម្បីយើងចេញផ្លូវព្រោះថាកន្លែងនេះគឺជាផ្លូវមួយគត់ដែលអាចចាក់ចេញពីទីក្រុងនឹងបានតាមប្លោះនៅ electric dam នឹងកន្លែងវារីអគ្គិសនីប្រហែលជាមានផ្លូវខាងក្រោមវាប៉ុន្តែយ៉ាមើលយើងចូលទៅមើលសិនព្រោះឥឡូវនៅថ្ងៃឡើយនេះមានមួកមួយយើងអាចអូខេ flare ទេនេះ flare នេះដូចជាអត់ទាន់ខូចទេអីយ៉ាមានកៅកាហ្វេនេះ cup of coffee យើងអាចយកទៅកណ្ដៅបានទុកផឹក metal share អូយើងអាចអាយកដៃបានទៀតឃើញខ្ញុំរកឡៃចូលគេងតិចសិនប៉ុន្តែយើងមានដូចជាយើងមាន target ខ្ញុំមើលសិនអូខេឥឡូវយើងរកឡៃបង្កាត់ភ្លើងសិនបង្កាត់ភ្លើងវាត្រូវអូបង្កាត់ភ្លើងនៅក្នុងនេះបានទៀតឈប់ឬក៏យើងត្រូវការបង្កាត់ភ្លើងនៅក្នុងកន្លែងគេងហ្នឹងអាចប្រកបង្កាត់បានណាឈប់ខ្ញុំចូលទៅមើលខាងក្នុងនេះតទៀតអូឃើញហ៎យើងត្រូវការគេយ៉ាងនេះអូហើយនេះឈប់មើលសិនតើអាចគេងកន្លែងណាបានព្រោះគាត់ប្រាប់ដែរមុននឹងចេញមកនេះជាលេខកូដទ្វារដូចជា7911ឬ7611តើអត់អីទេចាំមើលភ្លើងមានសិនចាំយើងចូលគេងបើតើឥឡូវជួយខ្ញុំមកកន្លែងគេងសិនឬយើងអាចដាក់ខែគេងនៅហ្នឹងព្រោះថាយើងដាក់ខែគេងនៅហ្នឹងវាបាក់តិចដោយសារវាគេឲ្យបង្កាត់ភ្លើងឬក៏យើងបង្កាត់ភ្លើងនៅកន្លែងនេះបង្កាត់បានទេឈប់ខ្ញុំមើលសិនបង្កាត់អត់បានដែរអូខេឥឡូវយើងបង្កាត់ភ្លើងខាងក្រៅមកដាក់ខែគេងខាងក្រៅមកឆ្លៃយងឆ្លៃយងព្រោះថាកន្លែងនេះគឺលបងពត់ចិត្តហ៎អញ្ចឹងខ្ញុំគិតថាដូចជាវាមិនមានបញ្ហាអីទេសម្រាប់ចចកវាចូលធ្វើស៊ីយើងអីបានអូខេយើងអាចប្រើ fast fire បានដើម្បីឲ្យវាឆេះភ្លើងលឿនទៅបង្កាត់លឿនតិចអើទួចូលថែ3ម៉ោងខ្ញុំគិតថាគ្រាន់ទេយើងវាយយកថែមិនសិននេះឈើនេះដូចជាវាយយកបានហើយនេះអូខេអូបាន12អូវាយនេះហើយយប់ហ្មងនេះអូខេចិត្តយប់ហើយចាំមើលចេញពលឺអរ៉ូរ៉ាមកតើយប់ជ្រៅហ្មងវាចេញមកចេញអេដល់បាន6ម៉ោងទៅឃើញហើយយើងថែអត់ខ្លាំងមែនតើនេះដោយសារធ្ងន់ខ្លួនយើងយើងដាក់ធ្ងន់ណាស់អញ្ចឹងខ្ញុំដាក់ក្រែគេងហ្នឹងយើងគេងរយៈពេល4ម៉ោងទៅខ្ញុំគិតថាល្មមហី4ម៉ោងនិយាយទៅវាចូលដល់ម៉ោង10ម៉ោង10ហីអញ្ចឹងចាំមើលចេញពលឺអរ៉ូរ៉ាហ្នឹងមកអត់ឬក៏ដល់មក2 10ហ្មងវាចេញមកចាំមើលយើងមើលលើមេឃសិនโอเค pick up ប៉ុន្តែដូចជាឃើញពលឺអរ៉ូរ៉ានឹងដែរទេព្រោះថាតតពលឺអរ៉ូរ៉ានឹងចេញមកបានវាឈប់ឃើញហ៎ when the aurora is in the it's in the sky អញ្ចឹងមិនថាតយើងចាំដល់អរ៉ូរ៉ានឹងចេញមកឥឡូវមានយើងដាក់ខែគេងទៀតឬក៏អានឹងគ្រាន់ជាអពុទ្ធហេតុអាច4 5ថ្ងៃនឹងវាចេញមកម្ដងឥឡូវខ្ញុំសាកគេងថែម3ម៉ោងទៀតឬក៏អាចជាម៉ោង2 10មិនវាចេញមកចាំមើលយើងគេងតទៀតសិនឬក៏អាចនៅកន្លែងហ្នឹង3 4ថ្ងៃចាំមើលហ្មងយើចាំពលឺហ្នឹងហ្មងអូអត់ចេញមកមែននិយាយទៅខ្ញុំគិតថាពលឺនេះប្រហែលជាវា3 4ថ្ងៃវាអាចចេញមកអញ្ចឹងឥឡូវមានតែយើងគេងរហូតទេយើងអាចបាយនេះយកឈើថែមទៀតបានព្រោះថាអត់អីទេទឹកខ្វះអីយើងអាចបួយ snow បានគឺយើងអាចកម្ដៅ snow ដើម្បីយកចម្រាញ់ចេញទៅទឹកនេះយើងផឹកទឹកសិនអេហើយនឹងញ៉ាំអាហារមួយសិន Yes អូហានេះតកដៅនេះសង្ស័យ Camber now ទៀតអូខេបកាត់ភ្លើងថែមវិញទៀតអញ្ចឹងមិនថាមានយើងនៅនឹងចាំទេអត់ full time ចូលទៀតឲ្យបានច្រើនម៉ោងមក7ម៉ោងអូខេយើងគេងថែម7ម៉ោងទៀតពុំប៉ាល់មកទៀតចូលដល់ពេលផឹកហើយអញ្ចឹងយើងគេងថែមទៀតគេងនិយាយទៅចាំនៅនឹងខ្ញុំចាំហ្មងទៅណាចាំ3 4ថ្ងៃចាំមើលថាពេលណាវាចេញអរ៉ូរ៉ាមកទៀតគឺល្អហ្មងដល់ពេលដែលយើងចូលហ្មងអញ្ចឹងឥឡូវមកដល់ពេលផឹកវិញហើយសីតុណ្ហភាពក្នុងខ្លួនយើងគឺអូខេដែរប៉ុន្តែយើងត្រូវការឈើថែមទៀតដើម្បីនេះឈើដើម្បីយើងដាក់ភ្លើងហ្នឹងឲ្យវាឆេះរហូតព្រោះថាយើងបង្កាត់ភ្លើងនៅខាងក្នុងអត់បានព្រោះថាខ្ញុំមកចង់គេងនៅខាងក្នុងទេខាងក្នុងបើយើងគេងឲ្យបង្កាត់ភ្លើងអញ្ចឹងគឺយើងអាចតែជែកអាច
hypothermia បានគឺយើងអាចស្លាប់ដោយសារកកអូភ្លើងអស់ទៀតអូខេគាត់ចេញទៅយកអា apply wood បន្តិចភ្លើងអស់ហ្នឹងអូខេអែចូលឲ្យបាន10ម៉ោងយើងមកនេះអាយ៉ាបាន10ម៉ោងអីអញ្ចឹងយើងមើលសិនទឹកយើងអូអាហារយើងឃ្លានមែនតើអ្នកយើងអាចចំអិនអាហារបានខ្លះញូផកបតាតអីទេអាហារខ្ញុំគិតថាយើងញ៉ាំអាហារនេះទៅគឺមានស្រាប់យើងបាច់តរណាឆ្ងាយនេះអូខេទឹកយើងសល់ខ្លះដែរអូវ៉ាវប៉ុណ្្នេះមកមកតោះគេងតែទៀតខ្ញុំគិតថាគេង9ម៉ោងហ្មងចឹងមិនថាយើងបាក់តិចដូចសារវាយើងត្រូវការអូរ៉ូរ៉ាហ្មងបើសិនជាមានអូរ៉ូរ៉ាហ្នឹងហើយគឺយើងអាចចូលទៅព្រោះថាតាមានអូរ៉ូរ៉ាហើយខាងក្នុងកន្លែង control room កន្លែងបើសិនអីគឺវាឆេះហីអាយ៉ាអូរ៉ូរ៉ាមកអូអូបន្តែជប់ខ្ញុំត្រូវការបួយនៅ snow សិនព្រោះថាយើងត្រូវការទឹកដែរអូខេខ្ញុំគិតថាមួយលីត្រគឺគ្រាន់អីអឺវាម៉ោង9ហើយគឺញ៉ាំម៉ោង9ហើយណាលឺរ៉ូរ៉ាសាប់មែនតើវិញលឺមកយើងមកនេះយើងចាំមួយថ្ងៃឃើញដេកមួយយប់មួយយប់មួយថ្ងៃយីទៅអឺបាញ់យើងឃើញពលឺហ្នឹងចឹងមិនថាពេលខ្លះអាចមកចាំអាទិត្យអីមិនវាចេញមកក៏ដឹងដែរចឹងមិនថាវេទនាមែនតើពេលខ្លះបាមិនស្រួលទេនេះក្ដៅកាហ្វេផ្សេងដែលយើងយកបានមុនហ្នឹងយ៉ាអូខេភ្លើងសល់57នាទីទៀតអីទេយើងអាចខុកពួកអាចអាហារនេះបានម៉មខុកហើយម៉មសល់ភ្លើង30-40នាទីទៀតអញ្ចឹងយើងគេងមិញគឺកលាំងពេញខ្លួនអីអាយ៉ាខុកខេងឯនេះមិញពងកោះកោះឡើយកោះហើយដល់ពេលខុកហើយអូខេនៅអាហារកំប៉ុងនៅមួយកំប៉ុងទៀតអញ្ចឹងយើងខុកថែមមួយកំប៉ុងទៀតទៅអានេះគឺ open សិនយ៉ាចឹងមិនថាយើងត្រូវដើរតាមកលៈទេសៈកលៈទេសៈអញនិយាយមិនថាផ្លូវគេទាញឲ្យຫມិច្ចយើងទៅតាមផ្លូវហ្នឹងយើងគូប្រឆាំងតែប្រឆាំងអត់បានទេប្រឆាំងនឹងតែ700ឯងនេះផឹកកាហ្វេមកកៅយកកលាំងសិនបឹបមកពេញបឹបមកអញ្ញាហានេះខូលយើងទាំងចំអិនមិញជប់ទើបយើងអូខេចឹងមិនថាវាខូលលឿនមែនតើអាហារអស់នេះអូខេយើងផឹកទឹកសិនចាំមើលផឹកម្ដងនេះអស់ម៉ានលីត្រសមម៉ានអូសបមកផឹកបានមកពេញទៀតចឹងគាត់ថាប៉ុណ្្នឹងគ្រាន់ហើយអូគឺយើងពលឺស្អាតមែនទេចឹងប្រច័នដូចជាចេញមកកណ្ដាទូចហ្នឹងឃើញហ៎មិនពាក់កណ្ដាណារហដងឃើញពាក់កណ្ដាវ៉ាវពលឺស្អាតនឹងលឺមេឃតោះយើងកុំចាំយូរយើងចូលទៅហ្មងទៅដល់យើងអាចពលឺព្រើប៉លបានព្រោះថាយប់ចឹងយើងអាចព្រើប៉លបានឃើញដោយសារវាអូរ៉ូរ៉ាចឹងទោះបីប៉លយើងអត់មានថ្មនៅក្នុងហ្នឹងក៏វាអាចឆេះដែរចឹងឡូយមែនទេអាហ្នឹងអាចនិយាយថាជាភូតហេតុទេអាយ៉ាគឺយើងភ្លឺវាភ្លឺផ្លែភ្លឺផ្លែតអើយទោះបីយើងអាចប្រចាំងពេលក៏ក្នុងនេះយើងអាចមើលឃើញខ្លះដែរឃើញហ៎វាភ្លឺផ្លែភ្លឺផ្លែខ្លះដែរអាយ៉ានេះ control room អូនេះយើងបាច់ file លេខខូចណាចូលទៅយកទៅនេះវ៉ាវជប់យើងចូលទៅមើលតទៀតសិនអូមានអាហារខ្លះនេះយើងអាចយកអូខេយើងចូលទៅមើលអូធំមែនតើនៅខាងក្នុងនេះវ៉ាមានទូដែកមួយអឺដូចជា7911អីឈប់ឈប់ឈប់ឥឡូវយើងមើលសិន This is box អូខេនេះមានទូសាប់ទៀតប៉ុន្តែខ្ញុំគិតថាគួរតែមានផ្លូវចុះទៅខាងក្រោមឈប់ឈប់ហៅឡាយវិជាសិនព្រោះថាបន្ទប់វិជាដូចជាតុកនេះហើយនេះកន្លែងវិជាអរិកានបាក់មើលបន្តិចអឺឈប់បើយើងកាន់ flare ស្រួលមើលជាងតែ flare យ៉ាងដូចជាអត់មាន flare យកមកមុននឹងដូចជាខូចអស់ហើយអញ្ចឹងអានេះយើងបើកហើយ switch box អឺឬក៏យើងត្រូវចុះទៅខាងក្រោមព្រោះថាអានឹងគឺមានប្រឡោះចុះទៅខាងក្រោមមួយទៀតណាព្រោះថាគាត់ប្រាប់មុននឹងដែលថាមុនចេញមកគឺថាឲ្យយើងចុះទៅកន្លែងខាងក្រោមហ្មងយើងបើក switch box នឹងហើយឥឡូវចាំមើលយើងចុះទៅខាងក្រោមអើយ៉ា elevator អីយ៉ាអីយ៉ាជិះដើរយន្តម្ដងមើលអត់ឯងជិះដើរយន្តហ្មងកោសរីជប់យើងចុចសិនអីយ៉ាកោសរីមក What the fuck អូកៀងជិះដើរយន្តនេះអូអូនេះចូលដល់កន្លែងម៉ាស៊ីនមិញនេះអូឃើញឡើងបាក់ខ្ទេចអស់ហ្នឹងឃើញម៉ាស៊ីនអានេះគឺកន្លែងម៉ាស៊ីនវានេះឃើញម៉ាស៊ីនកន្លែង electric dam ហ្នឹងកន្លែងវារីអគ្គិសនីហ្នឹងនេះ
ដូចចង្ហាចង្ហាទឹកចូលមកគឺវាហ្នឹងវល់វល់បង្កើតចេញជាអគិសនីអញ្ចឹងអានេះខ្ញុំគិតថាប្រហែលជា easy do មែននេះឃើញនេះអូ shit អូ fuck whoa អូខេអឺយើងដើរមិញគឺយើងដើរជន់នៅខ្សែភ្លើងដែលថាវានៅមាននេះដែរអឺនៅមានភ្លើងអញ្ចឹងមិនថាយើងអាចឆក់បានណាឈប់យើងប្រយ័ត្នតិចអូខេនេះខ្សែភ្លើងមិញវ៉ាវមិនធម្មតាណាតោះយើង easy ឈប់ឈប់ឡៃនេះអាចចេញបាននេះព្រោះឡៃនេះគេដាក់ផ្លូវ easy ដែរដូចជាចេញអូឬក៏ចេញទៅខាងមកនោះវិញចាំមើលយើងដើរមើលមកជុំនេះសិនយើងត្រូវឡើងមកខាងលើនេះព្រោះថាវាដូចជាអត់មានបន្លោះតិចទៀតនេះឃើញណាយើងមើលអស់ហើយអូដើរឆ្លងលើនេះអូខេយើងអាចដើរឡើងចម្ងាយនេះលើឡើងលើនេះសិនជុំនេះផ្លូវនេះវាកាច់កង់បន្តិចព្រោះថានេះលើកទី1ដែលថាយើងចូលមកអូខេចឹងខាងនេះដូចជាយើងត្រូវដើរឆ្លងខាងហ្នឹងត្រូវហើយផ្លូវឲ្យដើរទៅនេះវ៉ាវចឹងដូចជាដើរមកខាងនេះទៀតឯងជប់មើលសិនអូខេខាងនេះចុះទៅវិញទេដូចជាចុះនៅខាងមុខជប់មើលសិនខាងមុខនេះអាចចុះបានណាអូយើងត្រូវហក់ចុះហ្មងនេះបើជាយើងត្រូវហក់ចុះហើយជប់តែយើងអាចហក់ជប់អូអាចកាន់ខ្សែចុះនេះខ្លាមប៉ុន្តែអឺយើងធ្ងន់ពេកយើងត្រូវបោះរបស់ចោលខ្លះអូខេអឺឈប់ឈប់ខ្ញុំមើលសិនរបស់ណាថាយើងអាចបោះចោលបានខ្លះអឺ screwing នេះខ្ញុំគិតថាវាបោះចោលក៏មិនយើងមានតែបោះចោលខ្សែខ្សែពួរហ្នឹងទេខ្ញុំគិតថាយើងយកខ្សែពួរត្រត់បានវាធ្ងន់ពេកតោះយើងចុះទៅឯងអីយ៉ាខោតឃើញលេសអីបានលេសអីបានដល់ពេលជិះខ្ញុំវិញទៀតសិនជប់ជប់ពេលមានដូចជានេះអូខេនេះទវាចាញ់នេះអីយ៉ា Yes Yes អូតន់ចាញ់ណានៅម្ដងខាងក្រោមនេះ Cutter Hydro Dam and Environ Lower Dam ចឹងអានេះគឺជន់ខាងក្រោមរបស់វាឥឡូវ Mission គាត់គឺយើងគាត់ឲ្យយើង explore ឲ្យចេញពី Dam ហ្នឹងមុនថ្ងៃរះចឹងតោះយើងចេញទៅសិនអឺប៉ុន្តែមើលដែរតាមផ្លូវអីអាចនិយាយបានថាវាមានរបស់របរណាថាយើងអាចយកបានខ្លះយើងយកនេះគឺយើងបើកបានណាបើកលុតបើកលុតរហូតនេះតទៅយើងចូលដល់ជាន់ខាងក្រោមនេះឃើញអូមាននៅជាន់ខាងក្រោមតទៀតប៉ុន្តែខាងនេះគឺខ្សែភ្លើងនេះយើងជាន់អត់កើតទេណាតែយើងជាន់គឺយើងអាចឆក់ស្លាប់ឯងឃើញអញ្ចឹងមិនថាយើងឃើញកតាបនៅមុខដែរប៉ុន្តែយើងធ្វើអីអត់កើតទេពេលខ្លះយើងឃើញចឹងកំចង់យកយកអត់បានណាអូវ៉ូវ៉ូអឺកន្លែងនេះដូចជាយើងអាចត្រូវបើក switch នេះទៀតនេះឃើញ switch ហ៎ឥឡូវយើងត្រូវឡើងខាងលើសិនព្រោះថាឃើញ switch នេះមួយយើងមានវិធីអីបើកបានអត់ដូចជាអត់ទេព្រោះជន់នេះជន់ខាងក្រោមហ្មងឃើញវាបាតឯហ្នឹងបើយើងចេញពីកន្លែងហ្នឹងបានទៀតគឺបានន័យថាយើងចេញបានឯពីកន្លែងពីរាគីសនីហ្នឹងប៉ុន្តែមើលទៅដូចជាយើងទៅបើកអស់នេះអត់បានទេព្រោះថាយើងអាចឆក់ស្លាប់ចាំមើលយើងទៅមុខតទៀតសិនអូភ្លើងចង់លុតលុតទៀតអូឈប់ឈប់ខ្ញុំឡើងលើនេះបានទេអាយ៉ាអូតើបើកបានតើនេះគេមានផ្លូវឲ្យបើកព្រោះថាស្វិចហ្នឹងដូចជាទាញដើម្បីបិទភ្លើងឡៃហ្នឹងអូវត្តបិទមែនអាយ៉ាកាប់ស្រីឈឹងមកនេះតើបិទភ្លើងមុខនេះអូវេតវេតមុខនេះបាំងចិត្តឯហ្នឹងនេះអីបាំងចិត្តនេះអូឃើញនេះតាមបិទយើងត្រូវបិទភ្លើងបើមិនយើងបិទភ្លើងយើងទៅដល់កើតនេះឃើញវាមានខ្សែភ្លើងនៅលើដីហ្មងយើងមើលតទៀតសិនអាយ៉ាមើលឡៃនេះសិននេះផ្លូវចេញមែនអូប៉ុន្តែដូចជាឃើញមេតឃីតអាយ៉ា first hit អូខេបានបិណ្ឌេបានអីខ្លះដែរមិញបានស្កលគ្រាប់វាតិចតួចដែរអឺដូចជាអស់ហើយយើងមើលសិនព្រោះថាខ្លាចវាមានរបស់ឲ្យខ្លាចតិចតួចតែថាយើងអាចយកទៅបានណាអូមិញចគូអូយើងចង់អស់ភ្លើងនេះតោះយើងចាក់ចេញអូទ្វានទ្វាននេះអាយ៉ាអាយ៉ាអូទៅតងរហូតហើយតែមើលដល់ឲ្យចេញហើយឈប់ឈប់មើលសិនអូខ្សែភ្លើងទៀតឈប់ខ្សែភ្លើងទៀតអឺយើងចេញទៅរួចនេះឈប់ប្រហែលជាយើងត្រូវទាញបិទឡៃណាមួយទៀតហើយឬក៏យើងអាចចាំឲ្យវាដល់ពេលព្រឹកខ្ញុំគិតថាដល់ពេលព្រឹកយើងអាចចេញបានព្រោះដល់ពេលព្រឹកកន្លែងនេះគឺវាភ្លើងនៅក្នុងហ្នឹងគឺវាលែងឆេះហើយព្រោះថាអស់អរ៉ូរ៉ាឥឡូវបើសិនជាដល់ពេលព្រឹកអាចនឹងបន្ទប់មុខបើសិនជាឥឡូវយើងដាក់ក្រែគេហ្នឹងសិនហ្មងតោះយើងសាកសិនអឺ
ចាំមើលដាក់គ្នាគេងបានអត់យើងអាចគេងនឹងសិនហ្មងនឹងជោគគេងអញ្ចឹងអាចព្រលឹមឡើងយើងងើបមកដល់ឡៃទ្វាថាត្រូវចុចបើកសោឲ្យវ៉ាន់វាត្រូវការភ្លើងអគ្គិសនីព្រលឹមឡើងមានមកវិញណាអស់ភ្លើងបាត់ហើយហ្នឹងប៉ុន្តែឥឡូវអត់ទេយើងគេងហ្មងព្រោះថាបត់ទីគេងអញ្ចឹងទេភ្លើងអគ្គិសនីខាងមុខខ្សែផ្សែងមិញគឺអត់មានកន្លែងបិទវាបាក់ថងអញ្ចឹងមួយបើសិនជាមានកន្លែងបិទគឺល្អមែនតើឥឡូវអត់អីទេយើងគេងទៅយូរទៅអត់កន្លែងបិទក៏អត់ទៅហើយយើង pick up សិនងឹតមែនតើមើលឃើញទេអញ្ចឹងបានឲ្យតែក្នុងនេះគឺដល់ពេលព្រឹកវិញឃើញហ៎ភ្លើងអគ្គិសនីនេះគឺឡើងមានហ៎ឥឡូវគឺយើងឡើងទៅជាន់ខាងលើវិញចាំមើលខាងលើគឺមានផ្លូវចេញអត់អាយ៉ាដល់ឡៃទ្វារ easy ទេនេះអូខេដល់ឡៃបន្ទប់ថ្មីអីអូ shit ដូចណាគេវាយយើងមកដបងហ្មងឬក៏យើងដើរជាន់បន្តិចអូវ៉ូវ៉ូWait. ដូចជាលឺសលេងមនុស្សដែរឈប់ឈប់លឺសលេងមនុស្សដែរអូណាគេនោះអូកបោបាស្រិកទៅនេះវ៉ូវ៉ូវ៉ូតាមមុខសោះអញឃើញនេះកបោដែលយើងកាន់នេះបោះអូស្រិកហ្នឹងដែលយើងយកមករហូតហ្នឹងអូឡាតមីតលខេសអ៊ីសអាធីងអូវធីអូលវើលស្ត្រេនជឺចាំមើលអតានេះណាគេនេះចាំមើលចង់ដឹងក្លោសដូសអែនធីងសបីងអោះបងនិយាយអំពីកតាបអីវ៉ាលីរបស់យើងអូដាក់មកកោដៃទៀតសើហើយសើរោអូសើកវីក្បាលកវីក្បាលសើ part of that world but that world's over ពោលថាសៅរបស់យើងហ្នឹងគឺអាចនិយាយថាសេរីចាស់ចាស់កាបូបរបស់យើងនៅគាត់និយាយ I make the rules អាយ៉ាម្ដុំហ្នឹងគឺរបស់គាត់ឯងចឹងគាត់គឺបកច្បាប់ឃើញទេក៏ចង់ធ្វើមិនក៏បានដែរហើយវល់របស់គាត់នឹងគឺអត់មានអី private ទេគឺអីក្រោយក៏ public បានតែបើសិតឲ្យគ្នាហ្មងគឺអត់មាន password មានអីទេក៏សួរយើងអីគេនៅក្នុងខែគឺយើងអត់ដឹងដែរព្រោះយើងអត់ដឹងមែនអត់ដឹងថាក្នុងខែហ្នឹងអីគេព្រោះសាច់សួរម្ដងទៀតជាលើកទី2យើងអត់ដឹងពី pain killers យើងសង្ឃឹមថានឹងឈ្មោះជា pain killer នៅក្នុងហ្នឹងអីយ៉ាព្រោះថា ID របស់យើងតាញានបានរបស់យើងហ្នឹងគឺថាយើងជា pilot ដែលសេមែនតាញានបាន ID ឃើញទេវាយ៉ាស្រួលយើងយើងមានយន្តហោះនៅកន្លែងណាឃើញវរយន្តហោះយើងបានធ្លាក់បាត់ហើយហ្នឹង Should I show you what happened to the last person who lied to me អីយ៉ាណាគេណកហោះគាត់អីយ៉ានិយាយពីនាងទៀតស្រីទៀតអូស្ត្រីគេអូ So now he's ready to talkWell, don't worry, pilot. You'll be with her soon. Oh, shit! Oh! Oh! Mau thai! Wow!Okay, chăng chỗ đó vẹn bật chọc ấy, nhưng mà cứ thai ở ghế này vẹn bật chọc ở...ចឹងទេព្រោះថាខ្ញុំគិតថាឆ្លងបន្លែង electric dam នេះកន្លែងវារីកគីសនីនេះគឺវាផុតកន្លែងហ្នឹងទៅគឺវាទៅដល់កន្លែងភូមិថ្មីមួយដែលយើងអាចជួបនៅអូស្ត្រីសអាចជួបអីគ្នាបានប៉ុន្តែដឹងថាចេញទៅកន្លែងហ្នឹងព្រៀងឃើញអាតាហ្នឹងព្រោះថាយើងចាំថាពេលដែលយើងនៅកន្លែងជួបយាយប៉ាក់ណាយាយប៉ាក់នៅកន្លែងមៀលថោណក្រុងមៀលថោហ្នឹងគឺយាយប៉ាក់ហ្នឹងនិយាយដែរគឺមានបរិសម្នាក់ដើរតាមស្រីមួយឆ្លងកាត់ភូមិហ្នឹងហើយស្រែកខ្លាំងមែនតើអញ្ចឹងប្រហែលជាប៉ាក់មិញហើយដែលវាចាប់ចម្រិតអូស្ត្រីសបើតាមយើងគិតណាអាហ្នឹងបើតាមខ្ញុំគិតទេគឺប្រហែលជាប៉ាក់ហ្នឹងហើយក៏ជាអ្នកស្លាប់អូស្ត្រីសបើតាដឹងថាអូស្ត្រីសនឹងស្លាប់ឬក៏រស់ទេគឺយើងអត់រំដឹងទេបើតាគ្រាន់តែប៉ាក់ហ្នឹងគឺចាប់បានមនុស្សស្រីម្នាក់ដែលថាគាត់និយាយមុនហ្នឹងអញ្ចឹងយើងមិញក៏ស៊ីមកបាថៅដែរយើងគិតថាមកបាថៅមិញប្រហែលជាបើមិនស្លាប់គេក៏ពិការដែរខ្ញុំគិតថាមិនពិការមានតែស្លាប់ហ្មងបើមិនអញ្ចឹងទេចង្ហោចង្រិតអូរ៉ាំមកបាថៅមិញចាំមុខហ្មងឬក៏អាចចាំកមិញវ៉ាវប៉ុន្តែចាំមើលសិនតើវាមានអាចមានរបៀបសាច់រឿងអីបន្តទៅមុខទៀតលក្ខណៈ DLC ឬក៏អីចឹងប៉ុន្តែចាំមើលសិនបើសិនជាគេចេញ DLC ចេញអីបន្តទៀតចាំមើលខ្ញុំលេងបន្តទៀតចឹងសរុបមកវិញគឺសាច់រឿងនេះនិយាយទៅវានិយាយអំពីការ survival នៅក្នុងតំបន់ត្រជាក់ដែលថាវាយើងត្រូវប្រើប្រាស់អីគេខ្លះប្រៀនយើងឲ្យចេះអាយ៉ាមណាប្រៀនយើងឲ្យចេះ survival ក្នុងចេះ hunting ចេះផលិតថ្នាំចេះផលិតកាវចេះផលិតអាវុធដើម្បីការពារនៅសត្វសាហាវអស់ទាំងនឹងហើយចុងក្រោយហ្នឹងគឺយើងបានស្លាប់នៅក្រាក់គុំទៀតហើយចេះជួយគ្នាទៅវិញទៅមកឃើញហើយ
វ៉ាវសាច់រឿងនេះនិយាយទៅប្រៀនយើងច្រើនមែនទែនអញ្ចឹងអូខេជាចុងបញ្ចប់អរគុណមែនទែនចំពោះការតាមដានអ្នកនាងគ្រាតាំងពីដើមមកដល់ចប់នេះអញ្ចឹងសង្ឃឹមថាជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតអូខេបាយបាយចាំមើលយើងជួបគ្នានៅក្នុង story នៅ game ថ្មីទៀតប៉ុន្តែខ្ញុំអត់ទាន់នៅ channel នេះអញ្ចឹងអូខេជួបគ្នាវីដេអូក្រោយទៀតបាយបាយ